ទេសរដ្ឋមន្ត្រីសុនចន្ទថុលទទួលព្រះអគ្គិជ័យកីឡាត្រឡប់មកកម្ពុជាវិញសម្រាប់ព្រឹត្តិការណ៍កីឡាស៊ីហ្គេម Blue Strong Power Plus Power to Win លោកសុនចន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2022បានដឹកនាំគណៈប្រតិភូក្រសួងអញ្ជើញទទួលព្រះអគ្គិជ័យកីឡាភ្លើងគប់ពីប្រទេសឡាវដែលជាប្រទេសចុងក្រោយនៃការដង្ហែព្រះអគ្គិជ័យសម្រាប់ព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍ស៊ីហ្គេមឆ្នាំ2022លើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្រោមការចាត់តាំងដ៏ខ្ពង់ខ្ពស់ពីសម្
កាជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023និងជាប្រធានសហព័ន្ធខ្មែរកីឡាហែលទឹកត្រូវបានអញ្ជើញជាតំណាងឲ្យអត្តពលិកកម្ពុជាដើម្បីទទួលព្រះអគ្គីជ័យកីឡាពីគណៈប្រតិភូនៃប្រទេសឡាវកម្មវិធីទទួលស្វាគមន៍ដំណើរមាតុភូមិនិវត្តន៍នៃព្រះអគ្គីជ័យកីឡាសម្រាប់ព្រឹត្តិការណ៍នៃការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32និងអាស៊ានប៉ារ៉ាកេនលើកទី12ឆ្នាំ2023ពីគណៈប្រតិភូនៃសាធារណរដ្ឋប្រជាមានិតឡាវធ្វើឡើងតាមរយៈច្រកទ្វារព្រំដែនអន្តរជាតិត្រពាំងគ្រៀលនងនុកខៀនខេត្តស្ទឹងត្រែងពិធីដង្ហែព្រះអគ្គីជ័យកីឡានេះគឺជាពិធីដ៏ល្អមួយក្នុងការអបអរសាទរព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រលើកដំបូងនៅកម្ពុជាជាមួយប្រទេសជាមិត្តក្នុងតំបន់ហើយប្រទេសឡាវគឺជាប្រទេសក្រោយគេក្នុងតំបន់ដែលបានរៀបចំពិធីដង្ហែព្រះអគ្គីជ័យកីឡាមុនដង្ហែត្រឡប់ចូលកម្ពុជាវិញនាថ្ងៃទី27ខែមេសាឆ្នាំ2023ព្រះអគ្គីជ័យកីឡាបានចាប់ផ្ដើមធ្វើពិធីដង្ហែទៅកាន់បណ្ដាលប្រទេសអាស៊ីអាគ្នេយ៍និងទីម៉ូខាងកើតចាប់តាំងពីថ្ងៃទី22ខែមីនាឆ្នាំ2023ដល់ថ្ងៃទី27ខែមេសាឆ្នាំ2023ដោយមានការចូលរួមពីបេសកជនពិសេសតំណាងគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍សហការជាមួយស្ថានទូតនិងស្ថានតំណាងនៃប្រទេសកម្ពុជាប្រចាំប្រទេសនានាក្រោយចាក់ចេញពីមាតុភូមិប្រតិភូពិសេសកម្ពុជាបានរៀបចំពិធីដង្ហែព្រះអគ្គីជ័យកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាកេនឆ្នាំ2023ដោយជោគជ័យនិងទទួលបានការគាំទ្រយ៉ាងផុសផុលជាបន្តបន្ទាប់នៅប្រទេសវៀតណាមហ្វីលីពីនឥណ្ឌូនេស៊ីទីម៉ូខាងកើតម៉ាឡេស៊ីសិង្ហបុរីថៃមីយ៉ាន់ម៉ានិងប្រទេសឡាវជាប្រទេសចុងក្រោយទន្ទឹមគ្នានេះសម្ដេចតេជោហ៊ុនសែនក៏បានអំពាវនាវដល់ប្រជាពលរដ្ឋកម្ពុជាពិសេសពលរដ្ឋខេត្តស្ទឹងត្រែងនិងខេត្តពាក់ព័ន្ធត្រៀមទទួលស្វាគមន៍ព្រះអគ្គីជ័យកីឡាពេលដង្ហែត្រឡប់មកកម្ពុជាវិញក៏ដូចជាត្រៀមទទួលស្វាគមន៍និងអបអរសាទរពិធីដង្ហែពីខេត្តស្ទឹងត្រែងឆ្ពោះមករាជធានីភ្នំពេញដែលត្រូវឆ្លងកាត់ខេត្តក្រចេះខេត្តត្បូងឃ្មុំខេត្តកំពង់ចាមនិងខេត្តកណ្ដាលនាថ្ងៃទី28ខែមេសានេះផងដែរបន្ទាប់ពីព្រះអគ្គីជ័យកីឡាទៅដល់រាជធានីភ្នំពេញក្រុមប្រតិភូពិសេសនឹងបន្តដង្ហែជុំវិញបឹងទន្លេសាបដោយចេញដំណើរពីរាជធានីភ្នំពេញឆ្ពោះទៅខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសៀមរាបខេត្តកំពង់ធំនិងខេត្តកំពង់ចាមចាប់ពីថ្ងៃទី29ខែមេសារហូតដល់ថ្ងៃទី5ខែឧសភាអ្វីដែលពិសេសគឺថ្ងៃទី5ខែឧសភាពិធីដង្ហែព្រះអគ្គីជ័យកីឡាគឺចេញពីខេត្តកំពង់ធំឆ្ពោះទៅពហុកីឡាដ្ឋានជាតិមរតកដីជោឲ្យដល់គោលដៅខ្ទង់ម៉ោង 8:30 នាទីយប់ដើម្បីប្រពៃពិធីបើកការប្រកួតកីឡាស៊ីហ្គេមលើកទី32តែម្ដងសូមបញ្ជាក់ថាគិតត្រឹមថ្ងៃទី27ខែមេសាឆ្នាំ2023នេះសល់រយៈពេលតែ8ថ្ងៃទៀតប៉ុណ្ណោះនៃដំណើរឆ្ពោះទៅធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមលើកទី32ដែលត្រូវបានប្រពៃពិធីបើកការប្រកួតនាថ្ងៃទី5ខែឧសភាឆ្នាំ2023ខាងមុខការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាកេនគឺជាមោទនភាពនិងមុខមាត់សម្រាប់ប្រទេសនិងប្រជាជនកម្ពុជាទាំងមូលដែលបានរងចាំអស់រយៈពេល64ឆ្នាំមកហើយចាប់ផ្ដើមពីថ្ងៃទី17ខែឧសភាឆ្នាំ2023និងចាប់ផ្ដើមពីថ្ងៃទី3ទី9ខែមិថុនាឆ្នាំ2023
Power Plus. Power to win.